តើអ្នកទាំងអស់គ្នាមានដឹងដែរទេថាអ្នកតូរ៉ូស៊ីដែលសហរដ្ឋអាមេរិកទើបតែដោះលែងគឺជាស្ដេចជួញដូរអាវុធមានប្រវត្តិមិនធម្មតាសមាគមប្រិមិត្តវិលមកកាន់នីតិព័ត៌មានជាតិនិងអន្តរជាតិថ្មីៗពីChannel YouTube ក៏ដូចជាFacebook Page and Minstang ដែរបើសិនជាប្រិមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីៗរបស់Adminstang ដែរសូមកុំភ្លេចចុចជាជីវឬក៏Subscribe មកអ្នកមួយផង រុស្ស៊ីនិងអាមេរិកបានធ្វើការដោះដូរអ្នកទោសកម្រិតខ្ពស់គឺអ្នកជួញដូរបាទអ្នកជំនួញជួញដូរបាទវីកទ័របូតនិងតារាបាទបាល់បោះនារីបាទប្រេតណីបាទអង្គ្រីណាកាលពីថ្ងៃប្រហ័ស បានជាប់ពន្ធនាគារនៅសហរដ្ឋអាមេរិកអស់រយៈពេល16ឆ្នាំមកហើយខណៈបាទអង្គ្រីណត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារក្នុងប្រទេសរុស្ស៊ីពីបទអរុទ្ធពន្ធគ្រឿងញៀនការដោះដូរនេះធ្វើឡើងនៅអាកាសយានដ្ឋានអាប៊ូដាប៊ីក្នុងប្រទេសអារ៉ាប់រួមបន្ទាប់ពីការចរចាជាយូរមកហើយរវាងប្រទេសទាំងពីរតើលោកអ្វីតើប៊ូតជឿណាស់លោកប៊ូត គឺជាជនជាតិរុស្ស៊ីដើមកំណើតតាអាស៊ីគីស្ថានគាត់បានចាប់ផ្ដើមអាជីពជាអ្នកដឹកជញ្ជូនតាមផ្លូវអាកាសនៅដើមទសវត្សរ៍ឆ្នាំ1950បន្ទាប់ពីការដួលរលំនៃសហភាពសូវៀតលោកប៊ូតត្រូវបានគេនិយាយថាបានចាប់ផ្ដើមបញ្ជូនអាវុធតាមរយៈក្រុមហ៊ុនជួមុខមួយចំនួនទៅកាន់តំបន់ដែលហែកហួរដោយសង្គ្រាមនៅទ្វីបអាហ្វ្រិកអង្គការសហប្រជាជាតិឬ UN បានដាក់ឈ្មោះគាត់ថាជាសហការីរបស់អតីតប្រធានាធិបតីលីបេរីយ៉ាលោកឆាឡេសបាទថៃឡដែលត្រូវបានកាត់ទោសនៅក្នុងឆ្នាំ2007ក្រោមការចោទប្រកាន់ពីបទជួយនិងលុបបំបាត់ឧក្រិដ្ឋកម្មសង្គ្រាមក្នុងអំឡុងពេលសង្គ្រាមស៊ីវិលនៅប្រទេសសៀរ៉ាឡេអូនយោងតាមឯកសាររបស់ UN លោកប៊ូតគឺជាអ្នកជំនាញជំនួញនិងអ្នកដឹកជញ្ជូនអាវុធនិងរ៉ែដែលបានគ្រប់គ្រងរបបអន្តរជាតិប្រធានាធិបតីថៃឡខក្នុងកិច្ចខិតខំប្រឹងប្រែងបង្កអសន្តិភាពនៅសៀរ៉ាឡេអូននិងទទួលបានដបងពេជ្រដែលខុសច្បាប់ទៀតផងចំណែករបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយនៅមជ្ឈិមបូព៌ាបានអះអាងថាគាត់គឺជាអ្នករត់ការកំភ្លើងសម្រាប់ក្រុមអាល់កៃដានិងក្រុម តាលីបង់ដូចគ្នាគាត់ក៏ត្រូវបានគេចោទប្រកាន់ថាបានបញ្ជូនអាវុធដល់ភាគីទាំងសងខាងនៅក្នុងសង្គ្រាមស៊ីវិលរបស់ប្រទេសអង់ហ្គោឡាដែលបានគ្រប់គ្រងអាវុធដល់ក្រុមមេដឹកនាំសង្គ្រាមនិងរដ្ឋាភិបាលពីសាធារណរដ្ឋអាហ្វ្រិកកណ្ដាលនិងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោទៅកាន់ប្រទេសស៊ូដង់និងលីប៊ីជាដើមនោះគាត់ទទួលមក គាត់បានទទួលស្គាល់ថាបានបញ្ជូនអាវុធទៅប្រទេសអាហ្វហ្គានីស្ថាននៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1990ដល់និយាយថាអាវុធត្រូវបានប្រើដោយពួកមេបញ្ជាការប្រយុទ្ធប្រឆាំងនិងក្រុមតាលីបង់គាត់ក៏បានអះអាងដែរថាគាត់ជួយរដ្ឋាភិបាលបារាំងដឹកជញ្ជូនទំនិញទៅកាន់ប្រទេសបាទរ៉វ៉ាន់ដាបន្ទាប់ពីអំពើប្រល័យពូជសាសន៍និងបានដឹកជញ្ជូន កងរដ្ឋាភិបាលសន្តិភាពរបស់យូអិនប៉ុន្តែភ្នាក់ងារអនុវត្តច្បាប់បានដេញតាមគាត់ពេញមួយទស្សវត្សរ៍ឆ្នាំ2000គាត់បានចាកចេញពីផ្ទះរបស់គាត់នៅប្រទេសបែលហ្សិកក្នុងឆ្នាំ2002ពេលដែលអាជ្ញាធរនៅទីនោះចេញដីកាចាប់ខ្លួនគាត់គេក៏ថាលោកប៊ូតបានធ្វើដំណើរក្រោមឈ្មោះខ្លែងខ្លាយជាច្រើនដោយឆ្លងកាត់ប្រទេសនានាដូចជាអារ៉ាប់រួម នឹងអាហ្វ្រិកខាងត្បូងជាដើមមុនពេលវិលទៅប្រទេសរុស្ស៊ីវិញក្នុងឆ្នាំ2003ក្នុងឆ្នាំដដែលនោះអតីតរដ្ឋមន្ត្រីក្រសួងការបរទេសអង់គ្លេសលោកភីធើបានហ៊ានបានដាក់ងារឲ្យគាត់ថាជាឈ្មួញមរណៈទីបំផុតលោកប៊ូតត្រូវបានបញ្ជូនទៅឃុំឃាំងក្នុងទីក្រុងវ៉ាស៊ីនតោនក្នុងឆ្នាំ2008ក្រោយត្រូវបានចាប់ខ្លួននៅប្រទេសថៃ បន្ទាប់ពីប្រតិបត្តិការដ៏សាហាវដែលគ្រប់គ្រងដោយរដ្ឋបាលប្រឆាំងគ្រឿងញៀនរបស់សហរដ្ឋអាមេរិកគាត់ត្រូវបានគេធ្វើបាត់ជាបានជាបន្តបន្ទាប់ទៅកាន់សហរដ្ឋអាមេរិកហើយត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល25ឆ្នាំក្នុងឆ្នាំ2012
dùng bộ phòng bí ổn thịt đọt khẩm. Bà chồng cái phía tràn đẹp rõ cư mà chọc trầm thay nâng phê mật. Bà ta chôn thay giói cầm rõ rút nè. Bà này dây hầm bí mê chmui thông thông. Bà phía tràn cư chắp bán nâng. Bà chắp bán nâng. Chân bây giờ mất tổng ổn nha tẹo tôn bà tình năng át hạp bọt bò rà miên. Bây giờ mất cho rú mình chân mà tệ chụp bó bà mà nẹ mùi phong. Bà xanh chỉ lực tư lưng luôn. Trời khóc đòi bà kè na mùi. Cô xông khăn tè phê tôi chỉ trong cõi xông chụp riệp liền.